បាទនេះបងប្អូននេះស្ដេចកាឌីស្ដាយដែរមិញមុននឹងពុះមកផ្លិចអានេះតាមពិតទៅនេះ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 វាវាដូចអញ្ចឹងតែខ្ញុំយកវត្ថុចាំងនេះជីលបាក់ដាក់ចោបវាធ្វើចូលកន្លែងត្រង់ចរិតខ្ញុំស្រុតត្រង់ចរិតអស់មកកន្លែងណានេះវារុករៀងវិញអញ្ចឹងណាមើលអានេះមិនយើងប៉ះពើគេទេគឺគេមកប៉ះពើយើងមុនមកគឺសូមប្រាប់ឲ្យហើយហើយបងប្អូនថាឯងយើងមិនគួរជីគេមិនគួរធ្វើអីហ៎ព្រោះហេតុផលថាវាចូលមកនិគានត្រង់ចរិតខ្ញុំវាកាយត្រង់ចរិតនេះស្រុតអស់ត្រង់ចរិតមកកន្លែងស្រុតអស់ត្រង់ចរិតមកកន្លែងហើយខ្ញុំជីដើម្បីកុំឲ្យវានៅតែដល់ពេលជីមកប៉ះបដូរនេះបាទអានេះគឺស្ដេចកាឌីអញ្ចឹងបងប្អូនខ្លះគាត់មិនស្គាល់ទេតែអានេះឲ្យដល់ហាស្ដេចកាឌីបាក់ចប់អស់មួយជីទាំងយប់បដូរនេះព្រោះបើជីថ្ងៃពួកអានឹងវាចុះតក្រមអស់បាទនេះខ្ញុំមកជីយប់ហើយអាពេលយប់ហ្នឹងគឺវាចាប់ដើមនឹងគ្នាមកមកការទាមីឡើងឡើងមកធ្វើនេះក្រុងធ្វើអីហ្នឹងវាទាញយុទ្ធរំចិត្តដាក់អីមិនបានអញ្ចឹងបានឃើញទាំងអស់គ្នាហើយនេះឃើញមើលមើលវាក្រុងមីអាមួយនឹងឯងជាអ្នកពងបង្កើតមកទាំងអស់បើអត់មានអាហ្នឹងគ្នាទាំងអស់ហ្នឹងក៏អត់កើតដែរវាកើតកើតតែពួកក្បាលកដាច់កដាច់នឹងវាងាប់ទៅវានឹងសាបសូន្យវាបង្កើតបានស្ដាច់មួយកលតែខ្ញុំនៅក្មេងគ្នាខ្ញុំធ្លាប់ជីកបានធំហ៎គឺធំចង់ប្រពន្ធមីជើងអញ្ចឹងតែគេហៅស្ដាច់ក្បីបាទអានេះមិញឯងចំណាស់ប៉ុណ្ណឹងមិញឯងមិនដែលឃើញតែបងខ្ញុំនៅធ្លាប់ឆ្លងកាត់មកខ្ញុំធ្លាប់ឃើញមករកភ្លេចហើយអញ្ចឹងហើយបាននេះខ្ញុំបាននេះខ្ញុំចង់ភ្នាល់ជាមួយមិញឯងថាបើសិនណាជាមិនមានណាព្រោះឯងខ្ញុំដឹងក្បាលវាទូចញាប់ហ្នឹងក្បាលទូចមួយហ្នឹងវាមានតែណារួយក្បាលវាដូចមេភ្លៀងអញ្ចឹងឯងមើលបាទគឺជាស្ដាច់កណ្ឌីបាទនេះវាមានជើងអត់មានតែជើងវាទុយទូចមកវាអង្កត់ខ្លួនតាណាមរួយទេវាបានតែពួកនេះហើយកដៀហ្នឹងគឺវាអត់ចេញតាណាទេវានៅក្នុងដីហ្នឹងឯងដល់ពេលមេវាធំបន្តិចវានឹងកកាយដីនេះបាទវាកកាយអាប្រអប់នេះវាធំឡើងអញ្ចឹងមេវារត់ទៅធំឡើងហើយកូនពួកវាហ្នឹងគឺវាជូនដីនេះយកម្នាក់គឺដីហ្នឹងសឹងកាត់មកបថាអត់ចង់បីនេះដីនេះបាទដីនេះគឺវាធ្វើតាន់មែនទេណាដីហ្នឹងតែដល់ពេលហុំមេបាទវាធ្វើហុំមេវាហើយវាមានប្រឡោះទុយទូចប្លោះទូចសម្រាប់ចូលនេះប្លោះវាគឺមានច្រើនផ្លូវហ្នឹងប្លោះទូចសម្រាប់ចូលទៅនៅក្នុងនេះនេះប្លោះនេះបាទប្លោះទូចនេះនេះប្លោះតែវាមានច្រើនផ្លូវនោះហ៎ពីរកផ្លូវជំនួយខ្ញុំចាប់ឲ្យវាផ្ងាជើងឲ្យមើលណាជើងវាដូចនេះចែនជើងវាកន់អីបាទបាទនឹងជើងវាមានតែប៉ុណ្ណឹងស្ដៀងតកោដែរងួអាពីក្រមកូនវាសោះស្គូនោះសោះស្គូណាអញ្ចឹងដូចខ្ញុំបញ្ជាក់ខាងដើមអញ្ចឹងថាយើងមិនគួរជីកវាទេតែអានេះគឺគេមកបៀតបៀនយើងសិនពាក្យថាបៀតបៀនហ្នឹងគឺថាគេមកធ្វើបំផ្លាញរបស់យើងព្រោះអីដូចបងប្អូនដឹងហើយអាត្រង់ចរិតខ្ញុំអាមួយនោះឡើងស៊ីដល់តបូលបាត់ហើយមកនេះកាឌីហ្នឹងគឺខ្លាំងហ្មងអញ្ចឹងវីដេអូនេះសង្ឃឹមថាបងប្អូនមិនស្ដីបន្ទោសចុះថាឃើញបែបហ្នឹងមកព្រោះអីវាមានហេតុផលដែលយើងត្រូវធ្វើបាទអរគុណច្រើនបាទ